ប៉ុន្តែយើងចេះតែធ្វើឲ្យប្រច្រាស់ទុយអំពីការណែនាំយើងចេះតែជួបរឿងក្តៅប្រហាយក្រវល់ប្រវាញ់ទូបន្តិញឥតឈប់ឥតលហែដីអាសាតែការតែមិនគោរពតាមច្បាប់តាមក្រឹត្យតាមក្រមដែលបុរាណណាចារលោកទុកឲ្យចឹងក្នុងរដូវដែលលោកហាមអបាយមុខយើងស្គាល់គ្នាប្រព្រឹត្តអបាយមុខក្នុងរដូវដែលលោកធ្វើឲ្យយើងគប់បីសម្រួមក្នុងអំពើសុចរិតបែរជាយើងប្រសាអំពើសុចរិតនឹងមិនមែនជារឿងល្អប្រសើរទេហើយបើទេវតាមិនថែរក្សាកុំបន្ទោសថានៅលោកនឹងគ្មានទេវតាអញ្ចឹងណាអញ្ចឹងសូមឲ្យយើងធ្វើខ្លួនឲ្យបរិសុទ្ធកុំឆ្លោះប្រកែកគ្នាមានចិត្តស្ថិតនៅក្នុងមេត្តាករុណាមុទិតាអបេខាដើម្បីញាណប្រយោជន៍គឺសេរីសុខស្ដីក្នុងឆ្នាំចាស់ឈានចូលឆ្នាំថ្មីនេះឲ្យចម្រុកចម្រើនតទៅលោកទាំងឡាយកប់បីសម្គាល់នូវហេតុយ៉ាងនេះថាបុគ្គលដតេងខាងក្រៅដែលបរិសុទ្ធ1,100,000នាក់មិនស្មើនឹងខ្លួនយើងដែលបរិសុទ្ធខ្លួនឯងទេព្រោះការដែលមានវត្ថុខាងក្រៅជាទីពឹងមិនស្រួលដោយខ្លួនជាទីពឹងសម្រាប់ខ្លួនដែរលោកគិតថាបុគ្គលសាំងខាងនោះបរិសុទ្ធបុគ្គលសាំងអំនេះបរិសុទ្ធបុគ្គលខាងនោះជាអ្នកបរិសុទ្ធបុគ្គលខាងនេះជាអ្នកបរិសុទ្ធហើយលោកទាំងឡាយរត់ទៅរកបុគ្គលទាំងអស់នោះដើម្បីផ្ញើទាននឹងគេខ្លះដើម្បីយកជាជាទីពឹងទីរលឹកខ្លះដើម្បីទៅសុំសេចក្តីសុខនឹងគេខ្លះប៉ុន្តែការធ្វើបែបនោះមិនស្មើនឹងយើងធ្វើសេចក្តីបរិសុទ្ធឲ្យមានដល់យើងខ្លួនយើងដែរទុកនេះនៅអត់ស្ទើរដោយម្ដេចបានបើខ្លួនយើងមិនជាប់ឆ្លងផុតនៃដំណាក់កាលទុកផងនោះវិចិត្រហើយក៏បីធ្វើខ្លួនឲ្យរឹងប៉ឹងឲ្យជ្រះថ្លាឲ្យងំមួនឲ្យចាស់ខ្លាំងនៅក្នុងការបរិសុទ្ធនៃកាយវិចារនិងចិត្តជាពិសេសក្នុងព្រះរតនត្រ័យនឹងឯងលោកទាំងឡាយហើយលោកទាំងឡាយឃើញទេកាលដែលធម្មជាតិទាំងឡាយប្រែប្រួលព្រោះមនុស្សបាត់ទៅនៃគុណធម៌ដែលច្រើនកាលណាមនុស្សបាត់ទៅនៅគុណធម៌ធ្វើឲ្យរដូវមិនទៀតកាលណាដែលរដូវទាំងឡាយដើរមិនទៀងហើយយកនឹងថ្ងៃដើរទៅមិនស្មើគ្នាយប់នឹងថ្ងៃដើរទៅមិនស្មើគ្នាព្រះអាទិត្យចាប់ផ្ដើមក្តៅខ្លាំងព្រះច័ន្ទរមែងដើរឆ្ងាយទៅពីផែនដីផែនដីរមែងដើរទៅខុសគន្លងធ្វើឲ្យកើតជាការក្តៅខ្លាំងធ្វើឲ្យកើតជាការត្រជាក់ខ្លាំងធ្វើឲ្យកើតជាការជុះខ្លាំងធ្វើឲ្យការ
កើតជាការមានចំណុចផ្សេងផ្សេងជាតាព្រោះអាស្រ័យបុបបុណ្យធម៌ហើយដីចាប់ដែលដែលធប់ធម្មជាតិទាំងឡាយរមែងប្រព្រឹត្តមិនទៀងមិនស្មើព្រោះអាស្រ័យមនុស្សបាត់ទៅនឹងគុណធម៌នឹងឯងយើងទាំងឡាយមិនមានសិទ្ធិខាមឃាត់មនុស្សឲ្យល្អបរិសុទ្ធទេព្រះពុទ្ធអង្គក៏ព្រះអង្គបានព្យាករហើយថាបន្ទាប់ពីបានប្រណិពាតទៅមនុស្សក្នុងសកលលោកជាពិសេសក្នុងចម្ពោះទ្វីបនេះនឹងចាប់ផ្ដើមបាត់បង់នូវគុណធម៌បន្តិចម្ដងបន្តិចម្ដងរហូតឈានចូលដល់សម័យអន្តរកាលដែលមនុស្សគ្រាន់តែឃើញគ្នាចង់កាប់ចង់សម្លាប់មកវិចិនហើយយើងមកដល់ថ្ងៃនេះពុទ្ធសករាជ2567ដែរហើយប្រកបនេះថាភាពចម្រើននៃគុណធម៌របស់មនុស្សមិនមែនខ្ពង់ខ្ពស់ទៅអីទេប៉ុន្តែខ្ញុំបកណាខ្ញុំគ្រាន់តែចាប់ឲ្យយើងចេះចាប់ហ្វ្រាំងកុំឲ្យវាលឿនពេកគឺផ្ដើមចេញពីគុណធម៌របស់យើងទាំងឯងចេះប្រើពាក្យសិរោះភាសាចេះឲ្យអត់ញញឹមញញែកដាក់គ្នាចេះរាប់អានគ្នាដោយមេត្តាដោយសង្កៈផលដោយសេចក្ដីវត្ថុអញ្ចឹងទៅចេះដាក់ទឿនការក្រែងរំលឹកគ្នាដោយសេចក្ដីវត្ថុដោយគុណធម៌ដោយភាពត្រឹមត្រូវនៃមនុស្សទៅព្រោះយើងបានរៀនសូត្រតែតើថាអំពើណាជាអំពើសុខជីវធម៌អំពើណាជាអំពើអសុខជីវធម៌ជាដែរជាអំពើដែលអសុខធម៌នោះយើងសឹកតែជាអ្នកស្គាល់តែតើអញ្ចឹងហើយយើងស្គាល់បីអប់រំទូមានគ្នាដោយសិលធម៌ដោយសុខជីវធម៌ដោយពាក្យពិរោះភាសាពាក្យផែនលហើយក្នុងការទូមានតាស់ទៀតនេះទៅព្រោះយើងនេះមិនទាន់ជាសម័យដេរឆានៃទេមិនទាន់ជាសម័យដែលមនុស្សចូលក្នុងអន្តរកម្មអីទេជាសម័យនៅមានធម៌នៅឡើយអញ្ចឹងយើងលៃយ៉ាងម៉េចគឺនិយាយដល់ធម៌នឹងគ្នាទៅដល់ស្រ ாய் ទូមានអប់រំកូនចៅគឺអញ្ចឹងដែរការនិយាយនឹងដីប្រពន្ធប្រពន្ធផ្សារគឺអញ្ចឹងដែរស្បបីប្រកបដោយសុជីវធម៌ដោយសក្កហធម៌ដោយមេត្តាធម៌ទៅដើម្បីកុំឲ្យភាពវឹកវរនៃអន្តរាយរបស់មនុស្សនិងសត្វដែលឈានចូលមកដល់ក្នុងការចង្អុលលោកវាបោះឆាប់លឿនពេកលោកទាំងឡាយចាំមើលតែខែនេះក្តៅខ្លាំងចាំមើលដល់ពេលតែមានភ្លៀងភ្លៀងខ្លាំងវិញម្ដងលិចនេះលិចនោះវិញអញ្ចឹងទៅអត់ដល់តែមានខ្យល់ខ្យល់ខ្លាំងវិញម្ដងលោកទាំងឡាយឃើញទេកាលដែលធម្មជាតិទាំងឡាយប្រែប្រួលព្រោះមនុស្សបាត់ទៅដោយធម៌ដ៏ច្រើនកាលណាមនុស្សបាត់ទៅនៅគុណធម៌ធ្វើឲ្យរដូវមិនទៀងកាលណាដែលរដូវទាំងឡាយដើរមិនទៀងហើយយប់និងថ្ងៃដើរទៅមិនស្មើគ្នាយប់និងថ្ងៃដើរទៅមិនស្មើគ្នាព្រះអាទិត្យចាប់ផ្ដើមក្តៅខ្លាំងព្រះច័ន្ទរមែងដើរឆ្ងាយទៅអំពីផែនដីផែនដីរមែងដើរទៅខុសគន្លងធ្វើឲ្យកើតជាការក្តៅខ្លាំងធ្វើឲ្យកើតជាការត្រជាក់ខ្លាំងធ្វើឲ្យកើតជាការខ្ជុះខ្លាំងធ្វើឲ្យការកើតជាការ
មានចំនួនផ្សេងផ្សេងជាដែរលោកទាំងឡាយហើយជាតិជាមនុស្សបានដោយការក្រណាស់ការដែលលោកទាំងឡាយកើតមកមានម្ដាយបីឪពុកដែលជាមេដានិងបិតាចិញ្ចឹមថែរក្សានេះក៏ជារឿងដែលយើងគប្បីកុំមើលរំលងក្នុងគុណទាំងឡាយយើងគប្បីស្គាល់នៅឧបការៈដែលគាត់បានឲ្យមកលើយើងហើយយើងតបស្នងដល់គាត់វិញដោយការគោរពប្រណិប័តចំពោះគាត់ឲ្យលឹះលុបបើសើរជាងយើងទៅក្រាបលូនចំពោះអ្នកដតីលោកទាំងឡាយតែងតែជឿខ្ញុំកណាថាទេវតាទាំងឡាយមានពិតទេវតាទាំងឡាយតាមថែរក្សាមនុស្សល្អពិតពាក្យនេះជាពាក្យដែលខ្ញុំកណាខ្ញុំមិនបានកុហកបោកប្រាស់លោកទាំងឡាយទេជាពាក្យពិតទេវតាទាំងឡាយមានក្នុងលោកមែនទេវតាទាំងឡាយតែងតាមថែរក្សាការពារលោកមែនលោកទាំងឡាយជឿនៅហេតុនោះក៏រត់មកក្រាបលូនសំពះវន្ទាខ្ញុំកណាខ្ញុំដើម្បីសុំឲ្យទេវតាឯណាដែលតាមថែរក្សាខ្ញុំតែតាមថែរក្សាលោកដូចខ្ញុំកណាអញ្ចឹងប៉ុន្តែលោកទាំងឡាយអបាយនេះមិនទាន់អស្ចារ្យទេបើលោកទាំងឡាយចង់ឲ្យទេវតាដែលតាមថែរក្សាលោកនោះរឹតតែមានអានុភាពអាចញ៉ាំងសក្តីប្រាថ្នារបស់លោកដល់ច្រើនឲ្យសម្រេចបាននោះក៏បីលោកគោរពប្រណិប័តចំពោះមេដាបិតាលោកទាំងឡាយរដូវកាលនេះកាន់តែគៀកមែនទែនហើយនៃការឆ្លងនៃទេសកាលចាស់ចូលដល់ទេសកាលថ្មីមានធៀបចម្រុងចម្រាស់ទេវតាឆ្នាំនឹងសោយអីអីជាដើមចឹងទៅដូចជាមិនចេះចប់មិនចេះហើយលោកទាំងឡាយហើយទេវតាឆ្នាំនេះសោយអ្វីក៏សោយទៅចោះពុកភ្នូលឆ្នាំនេះលំបាកយ៉ាងម៉េចក៏លំបាកទៅចោះស្រួលយ៉ាងម៉េចក៏ស្រួលទៅចោះតែសូមឲ្យយើងកុំភ្លេចថាទេវតាដែលនៅក្នុងផ្ទះយើងក៏ចង់ពិសាអីក៏ចង់សោយអីទៅវិញទៅយើងតែចាំបាច់ឡាយតែនាំគ្នាគិតថាទេវតាហ្នឹងភ្លេចគិតមកដល់ឪពុកតែជាទេវតាក្នុងផ្ទះនោះមិនមែនជារឿងហើយទេនឹងលៃយ៉ាងម៉េចក៏បីគិតណាក៏ចង់ពិសាអីឲ្យគាត់ពិសានឹងទៅមហូបណានំចំណីណាដែលយើងល្មមនឹងរកឲ្យគាត់ពិសាបានកុំចាំសែនភ្នោអីព្រោះបើមើលតែភ្នែកតែទៅឥតមានឃើញម្ដាយឪពុកមកលើកបាយចំណីនឹងហូបសាទេទាំងមិនដឹងថាកំណើតរបស់គាត់ទៅកើតទៅយងយោកំណើតក្នុងវិបាកបដិសន្ធិណាមួយទៀតជួនកាលមានរឿងពីបុរាណមកម្ដាយឪពុកស្លាប់ទៅកើតជាសត្វសណហើយយើងជាកូនជាចៅធ្វើពិធីសាច់ទីជូនឪពុកម្ដាយតោះដែលជាអតីតឪពុកបានស្លាប់មកឃើញអញ្ចឹងតែកូនរៀបចំសម្រាប់អញហើយស្ទុះពីកូនគេមានដឹងឯងអើយណាទាញទៅដំបងមកដេញវាយសាសនានឹងរត់ទៅហើយបំណងរបស់កូនតាអញរៀបសម្រាប់ពុកម្ដាយអញទេហើយជាសនោនឹងមកស៊ីអីតែទាំងដែលសនោនឹងជាអតីតពុកខ្លួនឯងជាចុងនិតិសកលភាកចូលមកដល់មែនទែនហើយនៅប្រមាណមួយសប្តាហ៍ទៀតប៉ុណ្ណឹង
ដល់ទេសកាលថ្មីចំនួនដល់ឆ្នាំរោគចោះស័កនុងទឹកដីពីវណ្ណព្រមរងសេបានពុះពៀទាំងប្រសងទាំងជាគណៈកម្មការសំបានព្រះវិហារមួយធំស្កំស្កៃក្នុងទឹកដីនៃវត្តព្រមរងសេសម្រាប់ទៅជារោងអបោសិតដល់ថ្មីសាលាចំណាយពេលធ្វើនឹងអស់10អត់ទេអស់15ឆ្នាំអស់15ឆ្នាំ5ឆ្នាំបានហើយវិហារបស់ខ្ញុំពេលកូនក្មេងមកកើតទល់ទៅពេញកំមុំមកបានហើយសំណងនេះជាសំណងសាសនាក៏ជាប្រយោជន៍ប្រសាសនាផងជាសម្បត្តិសាធារណប្រយោជន៍សម្រាប់ជាតិផងគុណម្ចាស់គ្រប់ព្រះអង្គញាពុទ្ធសັດធ្វើហ្នឹងគឺអត់មានអ្នកណាខាត់អ្នកណាអីទេហ្នឹងហើយអត់មានអ្នកណាមកខ្វល់ខ្វាយអីប្រហែលទេបើញាតិញោមធ្វើទៅក៏ធ្វើទៅតែដល់តកសាងហើយគិតចង់វាយចោលអីមិនបានទេអាហ្នឹងតាមពោកអាហ្នឹងជាប់គុកហើយព្រោះជាយោសាធិធានហើយកលកម្លាំងធាជ្រះថ្លារបស់ពុទ្ធបរិស័ទប្រមាណជាង300,000 ដុល្លារណា300,000ច្រើនច្រើនជាង1,000 លានជាង1,000 លានបើគិតជាលុយខ្មែរជាង1,000 លានបានព្រះវិហារនឹងមួយខ្នងមិនជាកំសត់ប្រមាណទេប្រសង់មួយអង្គកសាងវិហារបាទប៉ុណ្ណឹងតែសង្គមនៅមានតែចៅអធិការមួយអង្គសិក្ខាក៏ខ្លួនឯងកូននេនក៏ខ្លួនឯងគ្រូសូត្រក៏ខ្លួនឯងហ្នឹងដោយសារតែលោកពូទៅចេញទៅសិក្សារៀនសូត្រទៅដល់តែប្រដៅបុណ្យទានទៅមកវិញទៅការកសាងវាលំបាកហើយតែការរក្សាទើបជាពិបាកជារឿងកសាងទៅទៀតរឿងកសាងខ្ញុំប្រកបណាម្ចាស់មិនសូវបារម្ភអីពេកទេទៅតាមអត្ថភាពដែលមានលោកទាំងឡាយមានលទ្ធភាពប៉ុណ្ណាក៏សោះសានទៅប៉ុណ្ណោះចុះមិនជាបញ្ហាអីចោតសំខាន់ពេកទេរឿងដែលគួរបារម្ភឲ្យខ្វល់ខ្វាយគឺកាលដែលកសាងរួចហើយខ្វះការថែរក្សាធ្វើឲ្យញើសឈាមដែលយើងប្រឹងប្រែងអស់រយៈកាលជាង10ឆ្នាំនេះទៅជារបស់ឥតសារៈនោះទៅជារឿងគួរឲ្យបារម្ភដូច្នេះហើយលោកអាចារ្យគណៈកម្មការតែជាសេនាការរបស់ព្រះគ្រូចៅអធិការវត្តលៃយ៉ាងម៉េចលៃដូចម្ដេចឲ្យចេះជួយមើលការខុសត្រូវព្រះវិហារថ្មីដែលគ្រប់កសាងហើយថ្មីថ្មីនេះឲ្យបានល្អប្រសើរ
រស់ទំហំទឹកប្រាក់ប្រមាណជាង1000លីត្រគឺកើតឡើងពីញើសឈាមរបស់ព្រះសង្ឃអាចារ្យគណៈកម្មការជាពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់អញ្ចឹងហើយលៃយ៉ាងម៉េចពេលដែលកសាងហើយត្រូវថែទាំឲ្យសមនឹងតម្លៃដែលយើងលះបង់ធ្វើស្អាតបានប៉ុណ្ណាក្តីមិនស្អាតបានប៉ុណ្ណាក្តីមិនមែនជារឿងចាក់ទេរឿងដែលចង់រក្សានៅអនាម័យនិងផាសុកភាពរបស់សំណង់នោះបានល្អណាស់ទៅវិញទេផ្ទះស្លឹកមិនខុសពីផ្ទះឈើផ្ទះឈើមិនខុសពីផ្ទះថ្មផ្ទះថ្មក៏មិនខុសពីប្រាសាទវែងល្អល្អដែរគឺពេលដែលធ្វើហើយត្រូវការយកចិត្តទុកដាក់ក្នុងការថែរក្សាឲ្យបាននៅអនាម័យសុខភាពបើយើងចេះបោសចេះសម្អាតចេះមើលថែទៅសំណង់ទាំងអស់នោះនឹងស្អាតបានយូរនៅបានយូរគួរជាទីជ្រះថ្លានៃបរិស័ទទាំងពួងកុំឲ្យសំណង់ដែលកសាងអស់ដល់តែរាប់ម៉ឺនរាប់សែនបែរជាបញ្ចុះសីមាបានតែ1ថ្ងៃតាមកើតពីលោកមែនលោកទាំងឡាយជឿនៅហេតុនោះក៏រត់មកក្រាបលូនសំពះវន្ទាខ្ញុំកណ្ដាលខ្ញុំដើម្បីសុំឲ្យទេវតាឯណាដែលតាមថែរក្សាខ្ញុំទៅតាមថែរក្សាលោកដូចខ្ញុំកណ្ដាលអញ្ចឹងប៉ុន្តែលោកទាំងឡាយឧបាយនេះមិនទាន់អស្ចារ្យទេបើលោកទាំងឡាយចង់ឲ្យទេវតាដែលតាមថែរក្សាលោកនោះរឹតតែមានអានុភាពអាចញ៉ាំងសក្តីប្រាថ្នារបស់លោកដោយច្រើនឲ្យសម្រេចបាននោះក៏បីលោកគោរពប្រណិប័តចំពោះមាតាបិតាលោកទាំងឡាយរដូវកាលនេះកាន់តែគៀកមែនទែនហើយនៃការឆ្លងនៃទេសកាលចាស់ចូលដល់ទេសកាលថ្មីមានភាពចម្រុងចម្រាស់ទេវតាឆ្នាំនឹងសោយអីអីជាដើមចឹងទៅដូចជាមិនចេះចប់មិនចេះហើយលោកទាំងឡាយហើយទេវតាឆ្នាំនេះសោយអ្វីក៏សោយតែចប់ពុកខ្នូលឆ្នាំនេះលំបាកយ៉ាងម៉េចក៏លំបាកតែចុះស្រួលយ៉ាងម៉េចក៏ស្រួលតែចុះតែសូមឲ្យយើងកុំភ្លេចថាទេវតាដែលនៅនឹងផ្ទះយើងក៏ចង់ពិសាអីក៏ចង់សោយអីទៅវិញទៅយើងតែចាំបាច់ឡាយតែនាំគ្នាគិតថាទេវតាហ្នឹងភ្លេចគិតមកដល់ឪពុកតែជាទេវតាក្នុងផ្ទះនោះមិនមែនជារឿងហើយទេនឹងលៃយ៉ាងម៉េចក៏បីគិតណាក៏ចង់ពិសាអីឲ្យគាត់ពិសារនឹងទៅមហូបណានំចំណីណាដែលយើងល្មមនឹងរកឲ្យគាត់ពិសារបានកុំចាំសែនភ្នោអីព្រោះបើមើលដល់ភ្នែកតទេទៅឥតមានឃើញម្ដាយឪពុកមកលើកបាយចំណីនឹងហូបសារទេទាំងមិនដឹងថាកំណើតរបស់គាត់ទៅកើតទៅយងយកកំណើតក្នុងវិបាកបដិសន្ធិណាមួយទៀតជួនកាលមានរឿងពីបុរាណមកម្ដាយឪពុកស្លាប់ទៅកើតជាសត្វសណោហើយយើងជាកូនជាចៅធ្វើពិធីសាច់ទីជូនឪពុកម្ដាយតោះដែលជាអតីតឪពុកដែលបានស្លាប់មកឃើញអញ្ចឹងតែកូនរៀបចំសម្រាប់អញហើយស្ទុះពីគោគេមានដឹងឯងអើយណាទាញទៅដំបងមកដេញវាយសាសនានឹងរត់ទៅហើយបំណងបោះកូនតាអញរៀបសម្រាប់ពុកម្ដាយអញទេឯងជាសាសនានឹងមកស៊ីអី
តែទាំងដែលសំណក់នោះជាអតីតឪពុកខ្លួនឯងជាចំនិចទេសកាភាកចូលមកដល់មែនទែនហើយនៅប្រមាណមួយសប្តាហ៍ទៀតប៉ុណ្ណឹងដល់ទេសកាថ្មីចំនួនដល់ឆ្នាំរោគចោះស័កនងទឹកដីពីវត្តបរិមរងសៃបានពុះពៀទាំងប្រសំទាំងជាគណៈកម្មការសំបានព្រះវិហារមួយធំស្កំស្កៃក្នុងទឹកដីនៃវត្តបរិមរងសៃសម្រាប់ទៅជារោងអបអរសាទរដល់ថ្មីសាលាចំណាយពេលធ្វើនឹងអស់10អត់ទេអត់15ឆ្នាំអត់15ឆ្នាំ5ឆ្នាំបានហើយហៀងមកខ្នងអឺកូនគេមកកើតទល់ទៅពេញកំមមកបានហើយសំណងនេះជាសំណងសាសនាក៏ជាប្រយោជន៍ប្រសាសនាផងជាសម្បត្តិសាធារណប្រយោជន៍សម្រាប់ជាតិផងគុណម្ចាស់គ្រប់ព្រះអង្គញាពុទ្ធសັດធ្វើហ្នឹងគឺអត់មានអ្នកណាខាត់អ្នកណាអីទេហ្នឹងហើយអត់មានអ្នកណាមកខ្វល់ខ្វាយអីប្រមាណទេបើញាតញោមធ្វើទៅក៏ធ្វើទៅតែដល់តកសាងហើយគិតចង់បាយចោលអីមិនបានទេអាហ្នឹងតែមកពោកអាហ្នឹងជាប់គុកហើយព្រោះជាយោសាធិធានហើយកកឡាំងធាជ្រះថ្លារបស់ពុទ្ធបរិស័ទមានជាង300,000 ដុល្លារណា300,000ច្រើនច្រើនជាង1,000 លានជាង1,000 លានបើគិតជាលុយខ្មែរជាង1,000 លានបានព្រះវិហារនឹងមួយខ្នងមិនជាកំសត់ប្រមាណទេប្រសង់មួយអង្គកសាងធាបាទប៉ុណ្ណឹងតែសង្គមនៅមានតែចៅអធិការមួយអង្គសិក្ខាក៏ខ្លួនឯងកូននេនក៏ខ្លួនឯងគ្រូសូត្រក៏ខ្លួនឯងតែដោយសារតែលោកពួកទៅចេញទៅសិក្សារៀនសូត្រទៅដល់ទៅទៅបុណ្យទានទៅមកវិញទៅការកសាងមូលលំបាកហើយតែការរក្សាទើបជាពិបាកជាងរឿងកសាងទៅទៀតរឿងកសាងខ្ញុំប្រកបណាម្ចាស់មិនចេះសូវបារម្ភអីពេកទេព្រោះទៅតាមអត្ថភាពដែលមានលោកទាំងឡាយមានលទ្ធភាពប៉ុណ្ណាក៏សោះសានទៅប៉ុណ្ណោះចុះមិនជាបញ្ហាអីចោតសំខាន់ពេកទេរឿងដែលគួរបារម្ភហើយខ្វល់ខ្វាយគឺកាលដែលកសាងរួចហើយខ្វះការថែរក្សាធ្វើឲ្យញើសឈាមដែលយើងប្រឹងប្រែងអស់រយៈកាលជាង10ឆ្នាំនេះទៅជារបស់ឥតសារៈនោះទៅជារឿងគួរឲ្យបារម្ភដូច្នេះហើយលោកអាចារ្យគណៈកម្មការតែជាសេនាក
ការរបស់ព្រះគ្រូចៅអធិការវត្តលៃយ៉ាងម៉េចលៃដូចម្ដេចឲ្យចេះជួយមើលការខុសត្រូវព្រះវិហារថ្មីដែលគ្រប់កសាងហើយថ្មីថ្មីនេះឲ្យបានល្អប្រសើរព្រោះទំហំទឹកប្រាក់ប្រមាណជាង1000លានគឺកើតឡើងពីញើសឈាមរបស់ព្រះសង្ឃអាចារ្យគណៈកម្មការជាពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់អញ្ចឹងហើយលៃយ៉ាងម៉េចពេលដែលកសាងហើយត្រូវថែទាំឲ្យសមនឹងតម្លៃដែលយើងលះបង់ធ្វើស្អាតបានប៉ុណ្ណាក្តីមិនស្អាតបានប៉ុណ្ណាក្តីមិនមែនជារឿងចាក់ទេរឿងដែលចាក់រក្សានៅអនាម័យនិងផាសុកភាពរបស់សំណង់នោះបានល្អណាស់ទៅវិញទេផ្ទះស្លឹកមិនខុសពីផ្ទះឈើផ្ទះឈើមិនខុសពីផ្ទះថ្មផ្ទះថ្មក៏មិនខុសពីប្រាសាទវាំងល្អល្អដែរគឺពេលដែលធ្វើហើយត្រូវការយកចិត្តទុកដាក់ក្នុងការថែរក្សាឲ្យបាននៅអនាម័យសុខភាពបើយើងចេះបោសចេះសម្អាតចេះមើលថែទៅសំណង់ទាំងអស់នោះនឹងស្អាតបានយូរនៅបានយូរគួរជាទីជ្រះថ្លានៃបរិស័ទទាំងពួងកុំឲ្យសំណង់ដែលកសាងអស់តែរាប់ម៉ឺនរាប់សែនតែជាបញ្ចុះសីមាបានតែ2ថ្ងៃកុំកូនចូលផ្ទះមិនតាន់ជាវាទាំងផ្លូវចូលនឹងគ្រួសារមានសន្តិភាពទេអត់មានផងហ្នឹងហើយមានសេចក្តីសុខអត់ហើយបើព្រឹកចូលព្រឹកជាល្ងាចជាព្រឹកកាចោលល្ងាចកាចោសេរីសួស្តីមានអត់ក្នុងផ្ទះហ្នឹងហើយបើសេរីសួស្តីមិនមានហើយមិនបាច់ទៅពឹងខ្សែយ៉ាងខ្សែចកេះគ្រូណាមកទេចំណេញតែគេយកលុយអត់អំពើទេគ្រូហើយអាមិនបានតែប្តីខ្ញុំចេះតែជេរអញ្ចឹងចេះតែកាចអញ្ចឹងគ្រូជួយផងចាយន់ចាកថា2 3ខ្វាច់ទៅមួយខ្វាច់80មើលមលានក៏ចេះតែទិញយកមកដាក់ផ្ទះដែរនៅតែជេរយ៉ាងឯងចង់ជេរលើសមុនទៀតឥឡូវនោះណែក្មេងដូចជាមិនសូវអីម្ចាស់ចាស់វិញអត់ទូរស័ព្ទមួយថ្ងៃដូចជាដូចគាត់នឹងពិភពលោកអត់ខ្ចូលដង្ហើមអញ្ចឹងណាគាត់លេងលាស់គាត់ណាមកគុំអីអត់ដឹងទេថ្ងៃមួយនោះនៅអង្គុយជុំគ្នាអញ្ចឹងជាមួយនឹងយាយយាយនោះណាហើយគាត់ចេះតែលេះឡាស់ឡើងលើចុះក្រំក៏កាន់អាទូរស័ព្ទនឹងក៏ឲ្យគេមើលចុះឡើងចុះឡើងហើយអាត្មាសួរថាម៉េចទូរស័ព្ទនឹងវាមិនគាត់ថាទេដឹកគុណដឹងអីទេបើគាត់ចេញទេ Facebook នឹងដឹងវាកើតអីទេអីទេដល់អាត្មាសួរគេទៅក្មេងៗគាត់ថាថ្ងៃនេះគេស្អីនោះគេអាប់ដេត Facebook មួយថ្ងៃនោះដល់អញ្ចឹងវាគាំងនោះហើយក្មេងៗអត់ទៅចលាចលទៅយាយយាយហើយគាត់បានលេះតែមួយរឿងទេថាខ្ញុំលេងហ្នឹងមិនមែនលេងអីទេស្ដាប់ធម៌អញ្ចឹងសំខាន់គឺសន្តិភាពផ្លូវចិត្តសន្តិភាពគ្រួសារនិងគ្រួសាររស់នៅដោយសីលធម៌តើឪម៉ែហៅគ្នាថ្ងៃហោកហើយកូនចេះពាក្យនឹងដែរហើយតែបើឪពុកម្ដាយឆ្លើយគ្នាបាទចាស់ហើយកូនឆ្លើយបាទចាស់សាលារៀនដែលល្អបំផុតគឺគ្រួសារយើងហ្នឹងឯងសាលារៀនខាងក្រៅសាលារៀនស្អីស្អីដែលប្រកែដែលថាល្អខ្លាំងខ្លោនោះបន្ទាប់មិនសមទេញោមសាកមើលមើលបើគ្រួសារមានសណ្ដាប់ធ្នាប់មានសិលធម៌មានសង្ឃធម៌កូននឹងវាល្អតាំងពីនៅផ្ទះបាត់ទៅហើយសាលាគ្រាន់តែរុញទៅវាល្អត
ែបើគ្រួសារសណោទេយកតែឲ្យសាលាលុតឲ្យកើតមាសលុតមិនចេញទេអានឹងគឺរឿងពិតប្រកបអញ្ចឹងយើងកុំនិយាយប្រឡប់ខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍ហើយយើងកុំបន្ទោសថាក្មេងៗសោះថ្ងៃមិនក៏មិនទាន់ធំផងប្រមឹកមកពេលយើងថឹកឲ្យវាឃើញអ្មេចបានតែក្មេងអត់រៀនលេងទទួលស័ព្ទមកពីម៉ែវាលេងឲ្យវាឃើញមកពីយាយវាលេងឲ្យវាឃើញនឹងហើយជាការបង្រៀនហើយដល់តកូនរៀនទទួលស័ព្ទលេងទទួលស័ព្ទអត់ចេះនិយាយយកមករកលោកនេះជារឿងដែលយើងគប្បីគិតណាស់ហើយកែសម្រួលទាំងអស់គ្នាកែសម្រួលទាំងអស់គ្នាឥឡូវនោះណាក្មេងដូចជាមិនសូវអីបើចាស់ចាស់វិញអត់ទូសាប់មួយថ្ងៃដូចជាដូចគាត់នឹងពិភពលោកអត់ខ្ចោលដង្ហើមអញ្ចឹងណាគាត់លែងខ្លះគាត់ណាមកកុំអីអត់ដឹងទេថ្ងៃមួយនោះនឹងអង្គុយជុំគ្នាអញ្ចឹងជាមួយនឹងយាយណាហើយគាត់ចេះតែលេះឡាស់ឡើងលើចុះក្រោមក៏កាន់អាទូរស័ព្ទនឹងទៅឲ្យគេមើលចុះឡើងចុះឡើងអាត្មាសួរថាម៉េចទូរស័ព្ទនឹងវាម៉េចគាត់ថាទេតែគាត់មិនដឹងអីទេបើគាត់ចេញទេ Facebook នឹងដឹងវាកើតអីទេអីទេដល់អាត្មាសួរគេទៅក្មេងៗគេថាថ្ងៃហ្នឹងគេស្អីនោះគេអាប់ដេត Facebook មួយថ្ងៃនោះដល់អញ្ចឹងវាគាំងនោះហើយក្មេងៗអត់ទៅចលាចលទៅយាយនឹងណាហើយគាត់បានលេះតែមួយរឿងទេថាខ្ញុំលេងហ្នឹងមិនមែនលេងអីទេស្ដាប់ធัวគឺបានលេះប៉ុណ្ណឹងឯងតែបើដើរទៅអើពីក្រោយទៅសឹកតែរឿងថៃទេអញ្ចឹងរឿងទាំងអស់ហ្នឹងជាកតាដែលធ្វើឲ្យសង្គមហ្នឹងវាលោកឡំគ្នាយើងរកទីអាងមិនឃើញរកទីប្រកបបជាមិនឃើញព្រោះរឿងរៀនលោកទាំងឡាយគ្មានអីខ្លាំងជាងសភុទេជាស្មាទៅបើសិនជារៀនក្រៅសំភៅត្រូវតម្រានេះប្រកែគេលុបបំបត្តិសំភៅអស់ហើយមិនមែនមួយឆ្នាំសាស្ត្រាចារ្យគាត់ខំសរសេរសំភៅមកទេធัวក៏ដូចគ្នាដែរ
ឥឡូវសួរយាយតាដែលគាត់កាន់សិភៅហើយយាយតាដែលគាត់កាន់ទូរស័ព្ទមួយណាសូធធត្រូវជាងបើគាត់កាន់សិភៅទៅយ៉ាងតែគាត់សុទ្ធចប់តែបើកាន់ទូរស័ព្ទដែលយកលេសថារៀនធរហ្នឹងគឺសុទ្ធយ៉ាងគេមិនចប់ទេមកមិនបន្ទោសទេណាលោកទាំងឡាយគ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្ននេះព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេបើគិតពីបញ្ហាចំណូលវិញយាយតាខ្លះមួយថ្ងៃគាត់អត់មានរកចំណូលបាន10,000រៀលមកទេតែគាត់បញ្ចូលការទូរស័ព្ទអស់10,000គ្រាន់តែប៉ុណ្្នឹងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់នឹងយើងមិនមែនស្លាប់អីណាយើងសិតតែរស់បានណាក្រាន់តែការរស់នៅរបស់យើងលោកទាំងឡាយទេវតាឆ្នាំនេះសោយអ្វីក៏សោយទៅចាស់ពុកភ្នូឆ្នាំនេះលំបាកយ៉ាងម៉េចក៏លំបាកទៅចាស់ស្រួលយ៉ាងម៉េចក៏ស្រួលទៅចាស់តែសូមឲ្យយើងកុំភ្លេចថាទេវតាដែលនៅនឹងផ្ទះយើងក៏ចង់ពិសាអីក៏ចង់សោយអីទៅវិញទៅជារឿងដែលចាំបាច់ឡើយតែនាំគ្នាគិតតែទេវតាហ្នឹងភ្លេចគិតម្ដាយឪពុកតែជាទេវតាក្នុងផ្ទះនោះមិនមែនជារឿងប្រសើរទេនឹងលៃយ៉ាងម៉េចក៏បីគិតណាគាត់ចង់វិសាអីឲ្យគាត់វិសានឹងទៅមហោបណាលំចំណៃណាដែលយើងលមងរកឲ្យគាត់វិសាបានកុំចាំសែនធ្នូអីព្រោះបើមើលតែភ្នែកទេទៅអត់មានឃើញម្ដាយឪពុកមកលើបាយចំណីនឹងហូបសាទេទាំងមិនដឹងថាកំណើតរបស់គាត់ទៅកើតទៅយើងយកកំណើតក្នុងវិបាកបិសន្ធិណាមួយទៀតជួនកាលមានរឿងពីបុរាណមកម្ដាយឪពុកស្លាប់ទៅកើតជាសត្វសំណោហើយយើងជាកូនជាចៅធ្វើពិធីសែនព្រេនទៅជូនឪពុកម្ដាយដល់សត្វដែលជាអតីតឪពុកដែលបានស្លាប់មកឃើញអញ្ចឹងតែកូនរៀបចំសម្រាប់អញ្ញាស្ទុះបរិភោគគេមានដឹងយ៉ាងអើវិញណាទាញនៅដំបងមកដេញវាយសាសនានឹងរត់តែ
ហើយបំណងអស់កូនតាអញរៀបសម្រាប់ពុកម្ដាយអញទេឯងជាសំណក់នឹងមកស៊ីអីតែទាំងដែលសំណក់នោះជាអតីតឪពុកខ្លួនឯងអញ្ចឹងហើយបានតែចង់ជម្រាបជូនយើងថាកាលដែលសែនព្រេនេះយើងមិនដឹងថាបានចំពោះអ្នកណាអត់អ្នកណាបានទទួលអីទេអញ្ចឹងហើយតោះគាត់នៅមានជីវិតយើងត្រូវទំនុកបំរុងគាត់ជាពិសេសកូនចៅប្រុសស្រីក្នុងរដូវចូលឆ្នាំថ្មីមកដល់កម្ពុជានេះគឺរៀបចំសម្រាប់មាតាបិតាយ៉ាងចាំបាច់បំផុតមុននឹងយើងទៅរកព្រះឯវត្តមែនចឹងព្រោះព្រះឯវត្តតែជួយយើងមិនដាច់បានបើយើងខ្វះនៅភាពកតញ្ញូការដឹងគុណពូឪពុកម្ដាយមានញោមស្រីម្នាក់ចេះតែរត់អាត្មាជួយទៅពីគុណហើយព្រះអង្គហើយជួយនេះជួយនោះជួយចេះជួយចុះអញ្ចឹងទៅប៉ុន្តែគាត់ជាអ្នកប្រទូសនិងមេដាបីថាប្រទូសនឹងអ្នកមានគុណខ្លួនឯងត្រៃអាចដូចនោះខ្ញុំកណាស្មានដឹងជួយយ៉ាងម៉េចទេជាដើមគិតជួយជ័យជួយហើយចូលមកលេងផ្លែតហ្នឹងដាក់កាមចូលមកវាបាយយាយតិចបាយយាយតិចញ៉ាំនេះអូមើលពីរសូនដល់ពេលចឹងទៅលោកខាងចូលកូនវិញទៅពេលណាណាកំនៅឯវត្តនោះខាតថ្ងៃណាក៏ព្រះអង្គបក់បានដែរតែថ្ងៃធ្វើភ្នំខ្សាច់នេះមួយឆ្នាំមានតែម្ដងទេស្ដាប់បានទេមិនមែនព្រះអង្គធ្វើឲ្យរាល់ថ្ងៃទេមិនមែនព្រះអង្គដឹកនាំធ្វើរាល់ថ្ងៃទេជួបព្រះអង្គសុំឲ្យព្រះអង្គបក់ឲ្យថ្ងៃណាក៏បានដែរចាំទុកណាតែមកធ្វើបុណ្យដែលព្រះអង្គដឹកនាំធ្វើមួយឆ្នាំនេះមានតែម្ដងទេស្អែកឡើងយកលុយ1លានដុល្លារមកជួលឲ្យធ្វើក៏អត់ធ្វើឲ្យដែរនិយាយមែនតើណាព្រោះធ្វើទៅវាខុសបុរាណលោកកំណត់យកថ្ងៃឡើងស័កនឹងធ្វើតាំងពីដើមគោរពគ្នាតាមលំនាំអញ្ចឹងថ្ងៃខុសនឹងខ្ញុំកណាថ្មមិនធ្វើឲ្យទេទោះស្ថិតក្នុងជំនឿប៉ុណ្ណឹងផងប្រកខណ្ណាក៏ដោយលក្ខណ្ណាក៏ដោយអាយុប៉ុណ្ណាក៏មិនយកទៅមលីនឹងចឹងណាក៏សាងពហិយាបានលែងមានតាលែងមានដូនតម្លៃនៃ
មិនចឹងបព្វធរតម្លៃនៃការដែលហៅគ្នាលោកតាលោកយាយលោកដូននេះដោយសារអីមួយលាននោះដោយសារសិលធម៌ហ្នឹងឯងឃើញកូនខ្លះអត់សិលធម៌ហើយម្ដាយមីនេះមីនោះទេអាម៉េចទៅឃើញថាប្រពៃណីទំនៀមទម្លាប់នោះសង្គមសម័យដែលឃើញនេះគ្នាធ្វើទាំងងើលមិនបានដឹងមិនបានជ្រាបវាធ្វើឲ្យរបស់ថ្លៃទៅជាថោករបស់ដែលមានតម្លៃមួយឆ្នាំមនុស្សគប្បីកុំធ្វើរំលងម្ដងបែរជានឹកឃើញតើអេណាក៏ធ្វើបានដែរមិនបានកែគ្រោះថ្ងៃហ្នឹងចាំស្អែកទៅហូរលោកឲ្យបោកតែមួយក្អមពីរក្អមទៅបានអត់ទេគេធ្វើពេគេធ្វើអីទៅសែនព្រេនថានុងវាមិនមែនជាបុណ្យទេវាជាកិច្ចផ្សេងទេដែលកើតមកក្រោយក្រោយហើយទេកិច្ចទាំងអស់នោះនោះដែលកិច្ចពូនភ្នំខ្សាច់មានតាំងពីបុរាណអើយមកមានតាំងពីបុរាណអើយមកបណ្ឌិតទាំងឡាយលោកធ្វើតាំងពីដើមអេសីតបោះទាំងឡាយលោកធ្វើតាំងពីដើមបរិជាលោកធ្វើតាំងពីដើមមិនទំតកកើតសម័យយើងនឹងទេមានក្នុងដំណើរមកយូរលងណាស់មកហើយអញ្ចឹងមកខ្ញុំកណាខ្ញុំដឹកនាំធ្វើក្នុងថ្ងៃនេះហើយក្នុងរយៈកាលបន្តិចទៀតនេះបាបប្រគ្រោះបាត់ទៅចោះតែប្រយ័ត្នបាត់របស់ពលមនុស្សច្រើនណាស់រក្សាទុកឲ្យស្រួលណាបាបប្រគ្រោះបាត់ទៅចោះតែប្រយ័ត្នបាត់កូនបាត់ចៅកាន់ដៃគ្នាឲ្យស្រួលមនុស្សច្រើនណាស់ហ្នឹងហើយហើយមនុស្សទាំងអស់កុំស្ដាយថាមិនបានជួបមុខព្រះអង្គគប្បីស្ដាយថាប្រយ័ត្នមិនបានមកធ្វើបុណ្យជាមួយព្រះអង្គក្នុងថ្ងៃនេះទៅវិញទៅព្រោះការជួបមុខនោះមានឱកាសខ្ញុំកណាខ្ញុំមិនទាន់ទៅស្អែកអីទេនៅជួបគ្នាឡើយនៅបំពេញបុណ្យបំពេញកសោជាមួយអស់លោកបាននៅឡើយប៉ុន្តែកម្មវិធីនេះមួយឆ្នាំធ្វើជូនតែម្ដងទេគឺថ្ងៃវរៈឡើងស័កហើយចាំទុកទៅឡើងស័កថ្ងៃណាព្រះអង្គធ្វើឲ្យថ្ងៃហ្នឹងហើយពួកខ្ញុំកណាថ្មធ្វើឲ្យរាល់ឆ្នាំតាំងពីមុនមកនៅវត្តហ្នឹងក៏ធ្វើដែរនៅតាណាក៏ដែរនៅវត្តឯណាក៏ដែរក៏ធ្វើឲ្យដែរឲ្យតែដល់ថ្ងៃអង្សាដែលនិយាយតាមខ្មែរយើងថាថ្ងៃកែគ្រោះនិយាយតាមទ្រឹស្ដីពុទ្ធសាសនាតាមដីកាត់តែយើងបានធ្វើបុណ្យហើយប្រារព្ធចំពោះព្រះចេតិយសូមកន្លងនៅទុកភ័យហើយពេលដែលខ្ញុំកណ្ដាលអាត្មាប្រកាសបន្តិចទៀតពាក្យណាត្រូវថាតាមយើងថាតាមទាំងអស់គ្នាដើម្បីឲ្យកែនៅនិព្វគ្រោះនឹងអ្នកខត្តរិកអាក្រក់នឹងឲ្យកណ្ដងដល់ធានទៅតាមធ្វើនៅកម្មវិធីអរតនីភ្នំខ្សាច់ឲ្យទៅជាព្រះចលមនីចេតិយតំណាង
ព្រះចេតិយនេឋានត្រៃត្រឹងពិភពនោះយើងបងអោនចិត្តជ្រះថ្លាហើយអតិថានដោយបុណ្យដោយបារមីដែលយើងបានសន្សំមកខ្លួនឯងក្នុងកាលដែលនៅនឹងឬក្នុងកាលកន្លងបុណ្យនៃណាដែលយើងបានធ្វើហើយផងក្នុងបច្ចុប្បន្នសូមឲ្យបុណ្យនោះជួយមកពិភាក្សារក្សាការពារយើងភ័យជំងឺដំកាត់រូបរាងត្បាតអពមង្គលអាក្រក់អនខតរិកអាក្រក់ដែលកំពុងតែបៀតបៀនយាយីក្នុងរាងកាយយើងសពថ្ងៃនេះក្តីឬក៏បំរុងនឹងកើតក្តីដែលអំណាចបុណ្យដែលយើងបានធ្វើកន្លងយើងអធិដ្ឋានចំពោះពុទ្ធចេតីផងក្នុងថ្ងៃនេះបុណ្យកុសលនោះសូមបដិស្ថិដ្ឋានការពារគុំក្រងយើងឲ្យផុតពីភ័យទាំងឡាយលោកទាំងឡាយហើយធម្មតាព្រះពុទ្ធសាសនាព្រះអង្គតែងបញ្ញត្តិនៅសិក្ខាបទទាំងឡាយដែលជាច្បាប់សម្រាប់ភិក្ខុសាមណេរក្នុងសាសនាគោរពប្រណិប័តប៉ុន្តែសម័យកន្លងក្រោយមកនេះពុទ្ធសាសនាក្នុងដែនកម្ពុជារដ្ឋយើងមានតួនាទីក្នុងការថែរក្សានៅតម្លៃវប្បធម៌ប្រពៃណីទើបរាប់បុណ្យទាំងឡាយត្រូវភ្ជាប់គ្នាជាមួយនឹងវប្បធម៌ប្រពៃណីដូចបុណ្យចូលឆ្នាំអញ្ចឹងកាលដែលចំនួនព្រះនោះមិនមានទេបុណ្យភ្ជុំបិណ្ឌក៏ដូចគ្នាកាលដែលចំនួនព្រះនោះក៏គ្មានដែរប៉ុន្តែយើងជាខេមរៈជាតិយើងបានរៀបរៀងពង្រួមឲ្យទំនៀមទម្លាប់និងប្រពៃណីរបស់យើងនេះចូលនៅក្នុងសាសនាដើម្បីរក្សាឲ្យបាននៅតម្លៃព្រះសាសនានេះគង់នៅបានអាស្រ័យព្រះវិន័យតែជាតិយើងនេះគង់នៅបានអាស្រ័យវប្បធម៌និងប្រពៃណីកម្លាំងសាមគ្គីភាពរីកចម្រើនលើគ្រប់វិស័យទាំងអស់របស់ប្រជាជាតិយើងទើបសាសនាយើងទើបជាតិយើងគង់ឆ្លុកហើយសង្កានសៀមអត់មានធ្វើដូចយើងឥឡូវនឹងទេណានេះអត់មានតែខ្មែរយើងទេកំពុងធ្វើឥឡូវនេះនេះហើយជាប្រពៃណីដែលយើងផ្លាច់ពីគេនោះនេះជារបស់យើងសព្វសាទឥឡូវនេះយើងកំពុងលើកផុសយើងមកធ្វើឲ្យតើលោកទាំងឡាយនាំនេះចូលរួមកោះកយ៉ាងនេះថ្ងៃមុនលោកមិនចេះឆ្នាំមុនលោកមិនចេះតែឆ្នាំនេះលោកចេះលោកដឹងថាអូណូថ្ងៃវរៈឡង្សៈគេធ្វើអញ្ចឹងថ្ងៃក្រោយលោកយកទៅអនុវត្តតាមទីស្ថានលោកទៅតែបើលោកចង់មកធ្វើទៀតបើអាត្មានៅចេះតំណនេះមកធ្វើអញ្ចឹងទៅថ្ងៃចូលឆ្នាំទី3ថ្ងៃឡង្សៈនោះតែក្រែងលោថ្ងៃក្រោយអស់ពីខ្ញុំគណៈអាត្មាទៅព្រះអង្គខាងក្រោយអាចារ្យគណៈកម្មការខាងក្រោយពុទ្ធបរិស័ទខាងក្រោយត្រូវចាំទំនៀមនេះទុកហើយប្រព្រឹត្តធ្វើទៅជាប្រកដីចំណាយក្នុងបុណ្យកុសលគឺចំណេញក្នុងបុណ្យកុសលចំណាយវប្បធម៌ប្រពៃណីគឺចំណេញក្នុងវប្បធម៌ប្រពៃណីលោកទាំងឡាយកុំច្រឡំថាការដែលខ្ញុំកណាខ្ញុំទៅបកទឹកជូនអស់លោកបកអស់លោកនោះមានតម្លៃស្មើនឹងកម្មវិធីនេះអត់មានទេណាលោកប្រៀបមិនបានទេអញ្ចឹងបាននៅខ្ញុំកណាចិត្តពលតាមផ្លូវតែមិញនឹងថាប្រយ័ត្នតែម្បាននៅនឹងខាតហើយខាតធំហើយម្បាននៅធ្វើបន់ពូមភ្នំខ្សាច់នឹង
ខាតហើយខាតបុណ្យកុសលហើយប្រាថ្នាឲ្យផុតភ័យផុតរោគនាំគ្នារត់ទៅរករឿងឯណាផ្សេងផ្សេងតែរឿងដែលធ្វើឲ្យបាបប្រគ្រោះកម្មទាំងឡាយមិនមានឱកាសឲ្យផលយើងអត់នាំគ្នាធ្វើនឹងគឺមិនប្រសើរទេហើយបុណ្យនេះមានឱកាសណាលោកថ្ងៃក្រោយលោកជួបភ័យជួបអន្តរាយឯណាភ្លាមភ្លាមបានអីមិនបានពូនដល់ភ្នំខ្វាច់មួយអត់ទិសចំពោះបច្ចេកដីថ្វាយអង្គមធ្វើការនមស្ការទៅភ័យដែលកើតឡើងពីអមនុស្សគឺអត់មានបៀតបៀនទេលោកទាំងឡាយណាមកបរិវេណនេះមនុស្សមិនក្រោម 20,000 នាក់ទេ 20,000 នាក់នេះមានទាំងក្មេងនិងចាស់និងទារកហេតុអីអត់ឮសំឡេងទារកយំព្រោះអមនុស្សកាចអត់បៀតបៀនទេពេលហ្នឹងនោះក្នុងបរិវេណកោះនេះណាពេលណាតែចាប់ផ្ដើមធ្វើបច្ចេកដីនេះហើយទេវតាធំធំលោកនឹងមករសាការពារមិនថាអ្នកមានគួមថាអ្នកមានខូនខ្ចីក្មេងតូចអីអត់មានភ្ញាក់អត់មានកត្រាក់យំបើវាយំព្រោះក្ដៅស្អុះព្រោះរងាអីនឹងព្រោះឃ្លានអីមានតែបើយំព្រោះអមនុស្សមកក្តិចមករំខានមកលោកមកបន្លាចអត់មានទេហើយពេលដែលធ្វើកម្មវិធីអញ្ចឹងអ្នកណាធ្លាប់ខ្មោចចូលក៏អត់ចូលដែរព្រោះអានុភាពបុណ្យពេលហ្នឹងទេវតាស័កធំធំមករសាការពារយើងទេវតាទាំងឡាយក៏បំពេញបុណ្យជាមួយយើងដែរនេះជាចំណុចខ្លឹមជាចំណុចអស្ចារ្យដែលខ្ញុំកណាខ្ញុំចេះតែមិនចង់ឲ្យលោកទាំងឡាយកំឡងណាថ្ងៃមិញបើខ្ញុំកណាដើរបក់ទៅផ្ទះអស់ហើយមានបាននៅធ្វើបុណ្យនឹងជុំគ្នាអញ្ចឹងទេមែនទេតែឥឡូវបានធ្វើបុណ្យហើយបុណ្យនឹងពិសេសទៀតពិសេសណាទេវតារក្សាមែនតើលោកសាបានទេយល់ទេអញ្ចឹងមិនមែនចាប់កម្មវិធីឲ្យរត់ទៅព្រះអង្គទៀតទេណាចាំបែងឲ្យគេជួយយើងបានគឺយើងធ្វើបុណ្យហ្នឹងឯងតែកាលណាយើងមានបុណ្យយើងយកបុណ្យមកជាទីពឹងហើយអនុមោទនាបុណ្យហ្នឹងឲ្យដល់គេផងឲ្យដល់ទេវតាផងឲ្យដល់សពសัตว์ផងសពសัตว์ហ្នឹងទេវតាហ្នឹងដែលសារយើងដល់បាយដល់ពិសេសដែលបុណ្យដែលយើងបានធ្វើហ្នឹងឯងចាប់ដើមធ្វើនៅពិធីបុណ្យពូនភ្នំខ្សាច់ដើម្បីញ៉ាំងនៅបាបប្រគ្រោះទាំងឡាយដែលបំរុងនឹងកើតឲ្យវិនិច្ឆ័យបាត់ទៅបើកើតឡើងហើយក៏សូមឲ្យវិនិច្ឆ័យដោះធានបាត់ទៅអាយ៉ាងយៈខោតណ្ហាតិអាយ៉ាងយៈខោវិសតិអាយ៉ាងយៈខោហេតិតិអាយ៉ាងយៈខោវិហេតិតិអាយ៉ាងយៈខោហេសតិអាយ៉ាងយៈខោវិហេសតិអាយ៉ាងយៈខោនមញ្ញតិយៈណាចាប់គេយៈណាចូលគេយៈណាបៀតបៀនគេយៈណាបៀតបៀនផ្សេងផ្សេងយៈណាធ្វើទុកដល់គេយៈណាធ្វើឲ្យគេលំបាកយៈណាមិនលែងគេដែលអានុភាពនៃទេវានុភាពបន្តិចទៀតនេះយៈទាំងឡាយចូលក៏មានឱកាសក្នុងការបៀតបៀនបែបនឹងឡើយរោគឯណាដែលកើតឡើងពីមនុស្សកាចពីអមនុស្សកាចរោគទាំងឡាយនោះកុំបីបៀតបៀនឡើយ
ដែលអានភាពនៃទេវតាទាំងឡាយយើងទាំងឡាយសូមប្តឹងដល់មហាយក្សទាំងឡាយ42ដែលជាអធិបតីដែលជាសេនាបតីរបស់ស្ដេចវេស្សវ័នសូមព្រះអង្គទាំងអស់នោះយក្សទាំងអស់នោះដែលជាបុគ្គលសមាទិដ្ឋិព្រមហើយចោះចាអំពីវិមានមកកាន់ស្ថានទីដ៏សំគួរនេះរាសាការពារយើងដល់បាយដល់វិសេសក្នុងបរិវេណ4យុជជុំវិញដល់ទីនេះអមនុស្សកាទាំងឡាយកំបីបៀតបៀនឡាយចូលមាននៅចិត្តស្រឡាញ់គ្នាបីដូចជាមេដាស្រឡាញ់បុត្រហើយរាសាការពារនៅលោកទាំងឡាយជាសប្បុរសដល់បាយដល់វិសេសទេវរាជទាំងឡាយ42នោះទទួលនៅអញ្ញាឯណាដែលយើងប្រកាសហើយសូមចោះចាអំពីវិមានមកកាន់ទីស្ថាននេះមានអន្តោសោមោវរណោចភិរទ្វាជោបជាបតិចន្ទនោកាមសេថោចកនុខណ្ឌុនកណ្ឌុចបណាតោអំបមញ្ញោចទេវសោតោចមេតលិចិត្តសេនាចកន្ធពោណឡោរាជាចនេសភោសាវតាសាវតាករោហេមវតោបណ្ណកោករតិយោកុលោវសិកោមុចន្ទោចវៃសាមតោយុគន្ធរោកោបាសោសុបរោធោចហិរិនេចមន្តយោបញ្ចលចន្ទោអឡាវកោបញ្ចណោសុមណោសុមខោតៈឈិមុខខោមនិមនិលិមលោទីខោអថោសរីសកោសហៈសូមសេនាបតីរបស់ព្រះបាទវេស្សវ័នទាំង42រូបយៈមានឈ្មោះអន្តៈមួយឈ្មោះសោមៈមួយឈ្មោះវរណៈមួយឈ្មោះភាវជាជៈមួយបជាបតិមួយចន្ទនៈមួយកាមសេថៈមួយកនុមួយខនុមួយបនេតៈមួយអំបមញ្ញាមៈមួយទេវសោតៈមួយមេតលិមួយចិត្តៈមួយសេនាមួយសេនាគន្ធពមួយនឡោរាជៈមួយជៈវណៈសភៈមួយសាកតៈមួយហេមកៈមួយបណ្ណកៈមួយករតយៈមួយកុលៈមួយសេវកៈមួយមុចលិន្ទៈមួយវេសាមិតៈមួយយុគន្ធរៈមួយគោបាលមួយសុបរោធៈមួយហរិមួយនេតិមួយមនិន្ទយៈមួយបញ្ចលិន្ទៈមួយអឡាវកៈមួយបធិជ្ជនៈមួយសុមនៈមួយសុមុខៈមួយតតិមុខៈមួយមនិមុខៈមួយមានវរៈមួយទីខៈមួយសេរីសកៈមួយស្ដេចយៈទាំងឡាយមាន42ជាអធិបតីនៃព្រះបាទវេស្សវ័នជាសេនាបតីអ្នកគ្រប់គ្រងភូតយៈអមនុស្សកាយទាំងឡាយសូមលោកយាងមកក្នុងទីនេះសម្គាល់ថាទីនេះជាទីសមាគមជាទីបានគោរពបានជ្រះថ្លាហើយចំពោះគុណនៃព្រះត្រៃរតជាពិសេសយើងទាំងឡាយបានប្រដស្ទឹះឋានហើយចំពោះនៅក្នុងខ្សាច់នេះថាហបីដូចជាចលមនីចេតដីនាឋានត្រៃត្រឹងពិភពឲ្យព្រះអង្គមកប្រដស្ថាននៅមុខរបស់យើងទាំងអស់គ្នាដើម្បីបានគោរពបានវន្ទាអនុគ្រោះដល់បរិស័ទជាញាតិទាំងឡាយបានធ្វើការបូជាចំពោះព្រះចេតិយនៃព្រះដ៏មានពភាកមានព្រះកេសធាតជាដើមអានុភាពនេះបុណ្យនេះកន្លងលើបុណ្យទាំងពួងបាបទាំងឡាយណាមានអានុភាព
បាបនោះកំបីមានឱកាសឲ្យនៅផលឡើយដែលអានុភាពនៃបុណ្យនៃណាដែលយើងបានធ្វើបានសាងក្នុងពេលបន្តិចទៀតនេះទេវតាទាំងឡាយក្នុងសែនកោដ្ឋចក្រវាលទេវតាទាំងឡាយណាជាសមាទិដ្ឋិសូមទេវតាទាំងឡាយចំណាំនៃយើងទាំងអស់គ្នាថាជាអ្នកបានបូជាហើយចំពោះគុណនៃព្រះត្រៃរតន៍ទេវតាទាំងឡាយណាដែលថែរក្សាក្នុងទីទឹកដីបរិវេណនិវត្តចន្ទបច្ចុតនារាមទាំងមូលទេវតារក្សាខឿនព្រះចេតដីព្រះស្រីមហាពោធិព្រឹក្សទេវតារក្សាព្រៃញាតសបាទទេវតារក្សាទឹកទេវតារក្សាអាកាសទេវតារក្សាដីសូមទេវតាទាំងឡាយរក្សានៅយើងទាំងឡាយដល់បាយដល់ពិសេសដោយសង្កល់ថាយើងទាំងឡាយបានធ្វើបុណ្យហើយលោកទាំងឡាយសូមអនុមោទនានៅបុណ្យណៃណាដែលជារបស់យើងហើយសូមរក្សាការពារយើងនិងក្រុមគ្រួសារអ្នកដែលបានមកកាន់ទីនេះក្តីអ្នកដែលមិនបានមកកាន់ទីនេះក្តីសូមបងអោនចិត្តដោយជ្រះថ្លានមស្ការចំពោះគុណនៃព្រះត្រៃរតន៍ក្នុងពេលបន្តិចនេះដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្គវែងទៅអង្គពុទ្ធសភគវតោរហតោសម្មាសម្ពុទ្ធសនមោតសភគវតោរហតោសម្មាសម្ពុទ្ធសនមោតសភគវតោរហតោសម្មាសម្ពុទ្ធសរិកិរិយាណមស្ការថ្វាយបង្គំនៃខ្ញុំបករណាចូលមានដល់ព្រះដមានពភាអង្គនោះព្រះអង្គជាព្រះរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញយតទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាបដៅព្រះអង្គឡើយនមោមហាកាណមោអោមាសារដ្ឋសប្រយោទេវមនុស្សានាំងប្រយោព្រមមាននមុតមោប្រយោនិកសបណ្ណានាំងបណ្ឌិតយ៉ាងនមាមិហង្ខផនតោទេវសង្ឃយោមនាលទេវតានៅទេពនិកលគន្ធពទាំងឡាយអើយបទេវតាឯណាដែលមានចិត្តស្មោះសរធ្វើគារវៈបានសមាទានទទួលរសានៅសិលក្នុងមង្គលការដល់ទីនេះក្នុងការចូលមកជាអធិបតីគឺព្រះបាទភត្តរដ្ឋមហារាជាបរមបពិតមួយស្ដេចស្ថិតនៅទិសបូព្រះបាទវរលហកបរមបពិតស្ដេចស្ថិតនៅតក្សិណទិសមួយព្រះបាទរូបខៈបរមបពិតស្ដេចស្ថិតនៅនឹងនីបច្ចឹមទិសមួយព្រះបាទវេសវណ្ណកុវេរៈវេសវណ្ណរាជាបរមបពិតស្ដេចស្ថិតនៅទិសឧត្តរមួយសូមទេវតាទាំងឡាយសម្ដេចព្រះបរមបពិតព្រះចតុលោកបាលទាំងឡាយ4ព្រះអង្គចង់ចិត្តចំពោះហោះមកកាន់ស្ថាននេះហើយបានសមាទាននៅសិលធ្វើនៅព្រះសារពេជ្ជតាញានជាអង្គម្ចាស់ឈ្មោះបញ្ញាសិលនិងអដ្ឋង្គិមសិលបរិសុទ្ធដោយម្ដេចហើយបទេវតាទាំងឡាយបានទទួលនៅទស្សនវិចាររបស់ខ្ញុំសូមជើញទេវតាទាំងឡាយដែលជាមហាបពិតមានយសធំមានស័ក្តិធំដឹកនាំនៅសិដ្ឋសេនាបតីទាំងឡាយ42អង្គអញ្ជើញមកជាអធិបតីក្នុងទីនេះបើទេវតាទាំងឡាយឯណាដែលមានឫទ្ធិធំមានយសធំបាននាំមកនៅគ្រឿងសក្ការៈបូជាទាំងឡាយបានកាន់នៅគ្រឿងសក្ការៈបូជាទាំងឡាយនោះហើយហោះមកពីទីតានសយនាទៅពមានឯដោអាកាសក្តីនាព្រៃព្រឹក្សាក្តីនាទីស្រែចំការក្តីយៈនិងនាគ
ទាំងឡាយស្ថិតនៅលើផែនដីក្តីនៅលើអាកាសក្តីមានសេរីដ៏ឧត្តមសូមអនុមោទនានៅបនេណាដែលជារបស់ខ្ញុំហើយមកកាន់ទីសមាគមដល់ប្រសើរនេះបបិទ្ធមហារាជទាំង4តើលោកស្ដេចនៅទីណាបានចូលមកកាន់ទីសមាគមនេះហើយឬនៅឧកាសៈញោមព្រះករុណាជាស្ដេចទាំង4ទិសចូលមកកាន់ទីស្ថាននេះហើយញោមព្រះករុណាបានសមាទានសិលនៃសម្ដេចព្រះសារពេជ្រអញ្ញិនជាអង្គម្ចាស់ដ៏ប្រកបដោយអង្គ8ស្ដេចហើយព្រះអង្គផនតោទេវសង្ឃេយោបពុទ្ធទេវតាទាំងឡាយអៃដោអាកាសក្តីលើផានក្តីនេះទឹកវិមានក្តីលោកបានមកកាន់ទីសមាគមព្រមហើយសូមទេវតាទាំងឡាយពិភាក្រសាការពីយើងទាំងឡាយដល់បាយដល់ពិសេសនិងរសាការពីនៅបរិវេណនៃព្រះចលាមនីចេតដីតាមទិសរបស់ទេវតាទាំងឡាយដែលជាអ្នករសាប្រសានៅបច្ចេកដីផងប្រសានៅយើងទាំងឡាយផងដល់បាយដល់ពិសេសកន្លងបងនៅបាបគ្រោះទាំងឡាយដែលកើតឡើងទីទុកអំពីភ័យអំពីញាតបាទាំងឡាយដែលកើតឡើងពីឧបទ្រពព្រាយព្រះយមីភូតបិសាចដែលបំរុងនឹងបៀតបៀនមកលើយើងទាំងឡាយក្តីឬបានបៀតបៀនហើយក្តីសូមឲ្យដល់ធានទៅដល់អានុភាពនៃទេវានុភាពផងនៅបុណ្យនៃណាដែលយើងបានធ្វើផងដើម្បីរសានៅគុណប្រយោជន៍ក្នុងសាសនាផងដល់យើងទាំងឡាយផងឲ្យបាននៅសេចក្តីសុខអស់កាលជាងវែងទៅវងយើងទាំងឡាយបានទទួលនៅការរសានៅភ័យទាំងឡាយដែលកើតឡើងពីព្រះរាជាកាញពីមនុស្សកាញពីអមនុស្សកាញពីចៅកាញពីយក្សកាញអំពីភ្លើងកាញអំពីទឹកកាញអំពីខ្យល់កាញអំពីរោគកាញអំពីយក្សកាញអំពីអ្នកខតរិទ្ធកាញយើងទាំងឡាយបានទទួលនៅការរសាដោយមេត្តាចិត្តផងដោយទេវានុភាពផងដោយគុណនៃព្រះត្រៃរតន៍ផងដូច្នេះពេលនេះជាពេលសំគួរដល់យើងទាំងឡាយឧទ្ទិសនៅក្នុងខ្សាច់នេះឲ្យទៅជាចលាមនីចេតដីហាក់បីដូចជាព្រះសក្យមនីចេតដីដ៏ពិសិដ្ឋមកបដិសទិដ្ឋាននៅនឹងមុខរបស់យើងទាំងឡាយហើយធ្វើនៅគ្រឿងសក្ការៈបូជាទាំងឡាយក្នុងវេលាឱកាសនេះសូមបរិស័ទទាំងឡាយតាំងចិត្តដើម្បីអរតនានៅបតវិធិតឲ្យផ្គុំឡើងជាចេតីនិមិត្តក្នុងពេលវេលាឱកាសនេះយើងចាំថាតាមទាំងអស់គ្នាអ៊ីម៉ាំងបតវីយ៉ាងអរតនាំងក្រោមេទុតិយំពេអ៊ីម៉ាំងបតវីយ៉ាងអរតនាំងក្រោមេតតិយំពេអ៊ីម៉ាំងបតវីយ៉ាងអរតនាំងករោមេយំបករណាទាំងឡាយបាននាំមកហើយនៅបតវិធានគឺក្របខ្សាច់យកមកតម្កល់តូងក្នុងទីនេះបានសាងហើយហាក់បីដូចជា
ព្រះចេតិយតំណាងវាលោកៈចេតិយនាថានត្រៃត្រឹងពិភពដើម្បីធ្វើសក្ការៈបូជាយើងទាំងឡាយសូមអរតនីនៅវាលោកៈចេតិយមកបដិស្ថានក្នុងទីនេះឧបការសាវាលោកៈចេតយំបរិមន្ទលាំងបកាសេតៈអតិសាពោជាមិទុតិយំពេតតិយំពេយើងទាំងឡាយសូមអរតនីនៅព្រះចេតិយលាតាវតឹងពិភពមកបដិសទិដ្ឋានក្នុងទីនេះដើម្បីអនុគ្រោះដល់បព្វជិតនិងក្រហស្ថទាំងឡាយដែលបានមកជួបជុំគ្នាហើយមូលមីដេកដាសក្នុងបរិវេណនាវ័នចន្ទបច្ចោតនារាមដើម្បីបាននៅការបូជាបញ្ជាបងនៅបាបប្រគ្រោះទាំងឡាយដែលយើងទាំងឡាយបានសាងហើយដោយកាយកម្មក្តីដោយវចីកម្មក្តីដោយមនោកម្មក្តីកម្មណាក្រក់កម្មនោះជាទោសរបស់វត្តដាក់ថ្ងៃនេះយើងទាំងឡាយបានធ្វើបុណ្យសន្សំក្នុងមនោវិញ្ញាណអតិថានចំពោះពុទ្ធចេតិយសូមបាននៅសេរីសូមមហោនៅសកម្មកម្មតូចកម្មធំជាលហុកម្មក្តីជាគរុកម្មក្តីសូមមហោសកម្មដោយបុណ្យដែលយើងបានធ្វើហើយកម្មៈសកោមហេកម្មតាយាតូកម្មពន្ធុកម្មយោនីកម្មបដិសរណោយ៉ាងកម្មੰក្រេសាមិបាបកម្មੰវៀមបច្ច័យកម្មੰវៀមមនោកម្មੰវៀមកាយកម្មੰវៀមវនិសន្តិអសេសតោកម្មេណាជាបាបកម្មនោះចូលកន្លងទៅកុសលឯណាជាកម្មល្អកុសលនោះសូមឧបត្ថម្ភញ៉ាំងបុណ្យញ៉ាំងសក្តិចម្រើនញ៉ាំងប្រយោជន៍ញ៉ាំងសក្តិសុខហើយបានសម្រេចអស់កាលជាងវែងទៅអងពេលនេះក្នុងសាច់របស់យើងហាក់បីដូចជាព្រះចលមនីចេតិយ
បានមកបដិស្ថិដ្ឋាននៅខាងមុខរបស់យើងយើងទាំងឡាយសន្មតថាក្នុងខ្សាច់ខាងមុខនេះជាប្រចេតដីប្រចេតដីនេះទៀតសោតជាព្រះចលមនីចេតដីយើងទាំងឡាយបានបូជាដោយការបង្អោនចិត្តនៅគ្រឿងសក្ការៈបូជាទាំងឡាយមានទៀននិងធូបតុងឈឿលាការឈុកសោប្រហមឈុកប្រកក្តីទាំងអស់សូមកាយនិនិកព្រះគ្រូរំដោះរោគរំដោះភ័យរំដោះជាតិអុតបាតចង្រៃក្នុងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីញ៉ាំងមកនៅសេរីសួស្តីតាំងពេលពេលនេះតរៀងទៅសូមអញ្ចឹងហើយទើបខ្ញុំកណាខ្ញុំសង្គ្រោះដល់វប្បធម៌ខ្ញុំកណាខ្ញុំសង្គ្រោះដល់ប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ខ្ញុំកណាខ្ញុំខ្លាចវាបាត់ខ្លាចវាបង់កុំឲ្យប្រទេសនេះយូរយូរទៅលែងមានក្បួនលែងមានខ្នាតខ្លួនឯងតែយកតែរបស់គេមកប្រើអេគ្មាននេះតែបំបត្តិបំបត្តិទាំងអស់ដោយខ្ញុំកណាខ្ញុំនិយាយមិញអញ្ចឹងអាចារ្យខ្មៅធ្លាក់កោតហើយតែឡើងឡើងវិញហើយណានឹងព្រះគុណម្ចាស់ព្រះអង្គមេត្តាជ្រាបគិតមើលអាចារ្យខ្មែរមុនងាប់ទៅសូត្រធម៌កៅវដាឲ្យចំកលាស់ខែទល់ស្លាប់ហើយដុតហើយទៀតទៅយាមផ្ទះឲ្យមួយថ្ងៃពីរថ្ងៃទៀតកុំឲ្យខ្លាចរងាប់ផ្ទះរងាប់ផ្លូវរងាប់មកឈូសអស់ហើយគេជូន100,000ក5គីឡូគេគាត់មកច្អុលទឹះលិចកើតជើងត្បូងតិចតួច$1,000មិនបានអញ្ចឹងមកពីយើងអត់នាំគ្នាលើកតម្កើងគ្នាឥឡូវប្រសង់ក្នុងវត្តរស់អាស្រ័យអាចារ្យអាចារ្យរស់អាស្រ័យប្រសង់ដល់អាចារ្យចោតប្រសង់ខុសប្រសង់ចោតអាចារ្យខុសគេរត់ទៅរកឯនោះវាត្រូវរបស់គេហើយបើលោកសង់ចោតគ្នាថាកុំធ្វើតាមអាចារ្យនោះអាចារ្យរត់ទៅព្រមមាញ់អាចារ្យចោលលោកសង្ឃថាកុំទៅធ្វើតាមលោកសង្ឃចោលប្រពៃណីទំនៀមទម្លាប់អស់ហើយហើយដល់អាចារ្យលោកឆ្លោះហើយដូចប្តីប្រពន្ធឆ្លោះគ្នាអញ្ចឹងកូនចៅបែកខ្ញែកគ្នាអញ្ចឹងនឹងយ៉ាអញ្ចឹងសពថ្ងៃនេះវាឆ្លោះតែរបស់ឯងឆ្លោះតែនឹងគេឪម៉ែខ្លួនឯងចែកឲ្យដល់របស់គេចូលមកចេះតែសេរីទៅដោយសារតែអាចោះឡើងចោះឡើងហ្នឹងហើយបានតែចូលវត្តយូរយូរសឹងបាត់ប្រពៃណីអស់ឆ្លៀកក្បិនហូលប្រមួងពៀននីអីទៅទៀតសឹងបាត់អស់ព្រោះតែអីព្រោះតែចម្រូងចម្រាស់ពេកដល់ដាស់ពេកអញ្ចឹងលីយ៉ាងម៉េចសូមឲ្យយើងកុំចម្រូងចម្រាស់គ្នាបន្តទៅទៀតអីលោកប្រាជ្ញកបីបណ្ឌិតប្រកែខាងណាលោកជំរុញខាងហ្នឹងទៅតែកុំទៅរុញមួយទាញមួយគេមិនសុខចិត្តទេលោកកុំរុញមួយទាញមួយគេមិនសុខចិត្តទេអញ្ចឹងដៃឆ្វេងកុំរុញដៃស្ដាំកុំទាញលោកធ្វើអីបានធ្វើទៅអ្នកណាជ្រះថ្លានឹងធម៌ណាចូលទៅបប្រតិបត្តិក្នុងសំណាក់ធម៌នោះទៅ
បានមកវិញនៅការសុខដុមរមណីយកម្មផ្នែកជំនឿនិងសាសនារក្សាឲ្យបានមកវិញនៅប្រពៃណីទំនៀមទម្លាប់លើកតម្កើងនៅខឿនវប្បធម៌អរិយធម៌ប្រពៃណីជាតិតែសូមប្រកបដោយបញ្ញាកុំជឿប្រកបដោយតិដ្ឋិឲ្យជ្រុលហួសប្រមាណការជឿប្រកបដោយបញ្ញាស្មារតីឲ្យត្រឹមត្រូវផងដោយខ្ញុំកណាខ្ញុំនិយាយអារឿងពាក់មីសអញ្ចឹងណាខ្ញុំកណាខ្ញុំខ្លាចអស់លោកចាញ់បោកគេនឹងហើយបានតែខំឲ្យទិញមីសពាក់ទៅព្រោះអាទិញមីសពាក់នេះវាអត់ចេះបោកទៅណាទេលោកទាំងអស់យកលុយទៅទិញចែកកាច់ខ្នាយតាន់ណា1,000 2,000 ដុល្លារអាសន្នអន់ក្រត្រូវការលក់លក់អត់ចេញទេមានណាគេទិញយើងទេហើយបើលោកទិញមាសពាក់អង្គខ្លួនអាសន្នអន់ក្រយប់ស្មានណាថ្ងៃស្មានណាលក់បានលក់បានទេបើសិនតែខ្ញុំកណាខ្ញុំថាឥឡូវកូនចៅហើយទិញមាសមកម្នាក់មកជីម្នាក់មកហ៊ុនមកឲ្យអាត្មាមកបានសុខហើយអាហ្នឹងសំតើបារម្ភយ៉ាងនេះយ៉ាងនោះណាលោកណាអានេះទិញពាក់ខ្លួនឯងសោះណាងាយក៏ភ័យអីភ័យម្ល៉េះតើជាភ័យមែនទេភ័យខ្លាចខ្ញុំកណាបោករឿងមីសបងប្អូនកូនចៅខ្ញុំកណាអត់មានណាអ្នកលក់មីសទេហើយលោកទិញពាក់ខ្លួនឯងទៅប៉ាកែទេប៉ាកែមែនណាលោកសំបីតែប្រល័យអាគមអោមអាមអីក៏គេថាព្រិចព្រិចព្រេកព្រីពុនរាជឆ្ងាស់ដូចមាសដែរគេមិនដែរចោលទេអំបោះបីតែសៃថ្លៃស្មើសវណ្ណាយកមកចងដៃកូនកាងៃចងដៃស្អីក៏យកមាសមកធ្វើត្រីមុខដែរសម័យបែកចេញពីលោកពោតនៅយមមាសតដងកបានពញ្ញាទៀតធានមហាតេជាងវណ្ណខេតេមហាយសង្ឃសពសច្ចតាំងតាំងសុនន្តុអសេសតោអត្តប្រេតាំងចិតាំងប្រតន្តំវណ្ណមហេបកគលដែលចាញ់ហើយសូមមានជ័យជំនះឈ្នះទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានឹងជាយោហន្តុបរាជិតោមេសេនាភិកន្តាសមន្តាទ្វេទេសយុជនាខន្តីមេតាវិទ្យាសិទ្ធវរចកុមារភវិយបវេសង្សរន្តោតុបច្ចៈគុំវិសោតិបុរិយាបណ្ណាទិសោតាណង្ហេតាយចសុខាយចពុទ្ធកិច្ចំវិសោតិទ្វាប្រតន្តំបេណមហេទីបរិវេនេះទាំងមូលបើវត្ថុណាជាវត្ថុអបមង្គលឲ្យប្រែក្លាយទៅជាវត្ថុមង្គលបើវត្ថុទាំងឡាយណាជាវត្ថុមង្គលហើយក៏សូមឲ្យរឹងរឹកតែជាវត្ថុមង្គលឡើងមានសិរីសួស្តីឡើងព្រះអាទិត្យមានតេជះយ៉ាងណាសូមវត្ថុទាំងឡាយមានតេជះយ៉ាងនោះប្រច័នពេញបរមីមានសិរីសួស្តីយ៉ាងណាសូមឲ្យវត្ថុទាំងឡាយជាវត្ថុមានសិរីសួស្តីយ៉ាងនោះដែលអានុភាពនៃព្រះប្រិតផងដែលអានុភាពនៃមុនទាំងឡាយផងសូមចងនៅការរសារដោយអំណាចថាពុទ្ធសពីពុទ្ធាបលបតាបច្ចេកនិយមបលាំងអរហន្តានិចតេជេអ្នករខាំងពន្ធាមិសពៈសោជាចុងក្រោយសូមឲ្យខ្មែរទាំងឡាយរស់នៅដោយសេចក្តីមិនប្រមាទដោយសេចក្តីមិនធ្វេសប្រហែសព្យាយាមលះនៅកំពើបាបព្យាយាមសាងនៅអំពើជាកុសលហើយអប់រំកាយចិត្តឲ្យពោរផង់ត
ាំង3នេះជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយជាញាតិតណ្ណានជាញាតិអសោរយៈទេវតាប្រិនគ្រប់ទាំងឡាយផងគ្រប់ទាំងឡាយផងអសោរទាំងឡាយផងទេសាទាំងឡាយផងបំផាន់ទាំងឡាយផងទេវទុកទាំងឡាយផងឯណាក្នុងលោកមានលឹកច្រើនសូមអនុមោទនាបុណ្យនៃខ្ញុំសូមអនុមោទនាបុណ្យនៃខ្ញុំសូមអនុមោទនាបុណ្យនៃខ្ញុំកោសិកៈវេជ្ជាហើយព្រះសាមបុគ្គលទាំងឡាយដែលបានដល់ពិសេសទាំងក្រុមគ្រួសារទាំងនេះបានដល់សេចក្តីសុខបានដល់សេចក្តីសុខបានដល់សេចក្តីសុខហើយបានដល់សេចក្តីចម្រើនបានដល់សេចក្តីចម្រើនបានដល់សេចក្តីចម្រើនជាពុទ្ធិអត្រាកាលៈទីទុកសាវរុភ័យទាំងឡាយចំពោះអ្នកខណ្ឌរស្ការក្តីសូមសូមមានដល់មានទៅអ្នកខត្យៈកពុតានិងបពតហនិរិរណាបរតាសានុភេវេណហំបាទេសាមបតវេចតោបតរសោថាវិជ្ជាក្នុងថ្ងៃ15កើតមន្តជុលទេសោថាមុសាវៃកើតនៃយិនរស្មីដល់រងរឿងជាកែវសេះអញ្ញាំសេដីប្រាថ្នាទាំងពួងអោយសម្រេចបានសាធុសាធុសា